ជាទស្សនវិជ្ជាជាទីមេត្រីសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាព្រមជាមួយនឹងសម្តេចកតេប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននិងអញ្ជើញទៅចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19នៅមន្ទីរពេទ្យកាឡាម៉ែតនៅព្រឹកថ្ងៃទី4ខែកុម្ភៈឆ្នាំ2021ដោយសម្តេចនឹងចាក់វ៉ាក់សាំងរបស់ក្រុមហ៊ុនអាស្ត្រាសេនីកាដែលផ្ដល់ដោយ ការចាក់វ៉ាក់សាំងប្រឆាំងកូវីដ-19របស់ក្រុមហ៊ុនអាស្ត្រាសេនេកានៅថ្ងៃព្រហស្បតិ៍នេះផងដែរបន្ទាប់ពីការចាក់វ៉ាក់សាំងសម្តេចតេជោក៏នឹងធ្វើសន្និសីទសារព័ត៌មានពាក់ព័ន្ធវ៉ាក់សាំងនិងការប្រយុទ្ធប្រឆាំងកូវីដ-19នៅកម្ពុជាវ៉ាក់សាំងអាស្ត្រាសេនេកាដែលសម្តេចតេជោហ៊ុនសែនសម្តេចកតេប្រធានបណ្ឌិតនិងមន្ត្រីជាន់ខ្ពស់កម្ពុជាចាក់នៅថ្ងៃព្រហស្បតិ៍នេះគឺជាវ៉ាក់សាំងជំ